ក <N> ្ន <liksomality> ុង like អំឡុងពេលនៃការអនុវត្តវិធានការបិទគூបរយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី18រហូតដល់ថ្ងៃទី31ខែសីហាតំបន់លំនៅឋានអ៊ូសៀណាក្នុងភូមិសំរោងទៀវនិងភូមិប្រៃមូសង្កាត់ក្រាំងក្នុងខណ្ឌសែនសុខត្រូវបានអាជ្ញាធរហាមឃាត់រាល់ការចេញចូល និងរាល់ការជួបជុំឬការប្រមូលបងមនុស្សលើកលែងតែករណីចាំបាច់មួយចំនួនដែលរួមមានការចិញ្ចូវដោយមូលហេតុសុខភាពបន្ទាន់ការធ្វើតេស្តសម្ណាក់រោគមេរោគ COVID-19 ការវិលត្រឡប់ទៅកានលំនៅឋានឬទីសម្ណាក់វិញរបស់បុគ្គលដែលបានបញ្ចប់ការធ្វើចត្តាឡីស័កនិងអ្នកជំងឺចិញ្្ងឺចេញពីមន្ទីរពេទ្យការជួបជុំរបស់បុគ្គលិកសុខាភិបាលការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចដើម្បីគ្រប់គង់គ្រឿងឧបភោគបរិភោគចាំបាច់និងបំពេញការងារថែរក្សាសន្តិសុខស្នាប់ធ្នាប់ ជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញក៏ប្រមានຈັດវិធានការតាមផ្លូវច្បាប់ដោយផ្ដន់ទាទោះដាក់ពន្ធនីយកម្មនិងទូពីនៃជាប្រាក់ចំពោះបុគ្គលឬនីតិបុគ្គលទាំងឡាយណាដែលមិនអនុវត្តតាមផងដែរដោយឡែកក្រៅពីការបិទគប់ដំបន់ลมនៅឋានឧសៀណាក្នុងខណ្ឌសែនសុខនៅថ្ងៃនេះប្រតិបត្តិការស្រាវជ្រាវទប់ស្កាត់មេរោគបំផ្លាញខ្លួនថ្មីប្រភេទ data នៅតាមទីតាំងដែលមានការសង្ស័យនៅរាជធានីភ្នំពេញក៏កំពុងមានភាពមាញឹកខ្លាំងផងដែរ អ <mí> ាយ៉ាដំងគួងស្រៀងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ថាមេរោគបំផ្លាញខ្លួនថ្មីប្រភេទ data ដែលបានរកឃើញនៅរាជធានីភ្នំពេញគឺរោគឃើញលឿនអ្នកដំណើរតាមជើងហោះហើរនៅតាមមន្ទីរពេទ្យនិងនៅក្នុងសហគមន៍អាយ៉ាដំងបានបន្តថែមថាកន្លងមកដើម្បីទប់ស្កាត់នៃការរេចរាយដាននៃជំងឺ Covid-19 ប្រភេទបំផ្លាញថ្មីនេះរដ្ឋបាលរាជធានីភ្នំពេញបានសហការយ៉ាងជិតស្និតជាមួយនឹងបណ្ដាលអនុគណៈកម្មការ នៃគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ19នឹងអង្គភាពពាក់ព័ន្ធស្របតាមអភិក្រមរកឃើញឆាប់រហ័សគ្រប់ក្រងបានលឿននិងកាត់ផ្តាច់ខ្សែចង្វាក់នៃការឆ្លងរីដាបានទាន់ពេលវេលា គូរំលឹកខារមកទូនក្នុងปีនេះមានផ្លូវក្នុងផ្សារក្នុងខណ្ឌចំនួន6ហើយនៅរាជធានីភ្នំពេញដែលបានបាត់ខ្ទប់ដោយសារပျက်ពាន់នឹងការឆ្លងរេះដានៃមេរោគបំផ្លាញគ្រូនថ្មីប្រភេទដេតានៅក្នុងសាគុំខណ្ឌចំនួន6នោះរួមមានខណ្ឌឫស្សីកែវខណ្ឌទួលគោកខណ្ឌ៧មករាខណ្ឌមានជ័យខណ្ឌជ្បារអំពើនិងខណ្ឌសែនសុខពីខ្ញុំសំរខា PNN ភ្នំពេញ